បាទសូមស្វាគមន៍អស់លោកអ្នកមកកាន់ការផ្សាយវគ្គចុងក្រោយហើយយើងមានពេល15នាទីហើយជួបជាមួយខ្ញុំបាទចន្ទថាហើយយើងថ្ងៃនេះយើងនឹងពិភាក្សាគ្នាពាក់ព័ន្ធទៅនឹងសេវា ACLIDA Unity ហើយយើងមានវាគ្មិនថ្ងៃនេះគឺកញ្ញាលោកច័ន្ទស៊ីដារីដែលជាកញ្ញាអ្នកជំនាញចំពោះផ្នែកតំណាក់តំណងផលិតផលនិងសេវារបស់ធនាគារ ACLIDA នឹងមកកាន់ស្ទូឌីយោការផ្សាយដើម្បីធ្វើកិច្ចសំណេះសំណាលជាមួយខ្ញុំបាទពាក់ព័ន្ធទៅនឹងការទូទាត់ទាន់ចិត្តរបស់សេវា ACLIDA Unity ទាន់ចិត្តដែលកាលពីសប្តាហ៍មុនគឺបានជួបកញ្ញារួចម្ដងហើយដែលយើងនិយាយច្រើនអំពីការអាប់ឡូតរបៀបការប្រើប្រាស់ចូលយកសេវាហើយអ្វីដែលលើកយកមកនេះគឺដោយសារតែបច្ចុប្បន្នយើងឃើញថាបច្ចេកវិទ្យានៃកាតាគមនិគមព័ត៌មានវិទ្យាវាមានការរីកចម្រើនហើយអ្វីដែលងាយស្រួលក៏បណ្ដាទៅនីតិទាំងឡាយគេធ្វើយ៉ាងម៉េចគឺអភិវឌ្ឍប្រព័ន្ធរបស់គេឲ្យរីកចម្រើនដើម្បីបំពេញតម្រូវចិត្តអតិថិជនព្រោះអតិថិជនគឺជាស្ដេចជាចៅហ្វាយកាលណាអតិថិជនមានភាពងាយស្រួលគេនឹងពេញចិត្តនឹងគ្រប់គ្រងសេវាកម្មរបស់យើងនឹងអាជីវកម្មយើងបានជោគជ័យកាលណាអតិថិជនគ្រប់គ្រងបានន័យថាយើងទទួលបានជោគជ័យហើយបាទដើម្បីកុំឲ្យខាតពេលសូមជួបកញ្ញាលោកច័ន្ទស៊ីដារីជាមួយខ្ញុំបាទនៅក្នុងពាក់វងចុងក្រោយនេះបាទជម្រាបសួរចាជម្រាបសួរលោកច័ន្ទថាបាទអរគុណកញ្ញាដែលបានចំណាយពេលវេលាជាថ្មីម្ដងទៀតមកកាន់ការផ្សាយផ្ទាល់នៃកម្មវិធីរបស់យើងគឺថាស្វែងយល់ពីផលិតផលបច្ចេកវិទ្យារបស់ធនាគារ ACLIDA PLC បាទកញ្ញាកាលពីសប្ដាហ៍បានពីសប្ដាហ៍កន្លងទៅយើងបានជួបគ្នាម្ដងពេលនោះយើងនិយាយគ្នាច្រើនពាក់ព័ន្ធទៅនឹងរបៀប download ប្រើប្រាស់អីសេវា ACLIDA Unity តន់ចិត្តអញ្ចឹងណាអញ្ចឹងថ្ងៃនេះយើងចូលជ្រៅជាងមុនបន្តិចតែមុននឹងចាប់ដើមចូលជ្រៅសូមឲ្យកញ្ញាណែនាំខ្លួនហើយជំរាបតេជុនយើងបានន័យថាទស្សនិកជនរបស់យើងខ្លះអំពីកន្លងទស្សនិកជនខ្លះលោកអត់ទាន់បានទស្សនាថាជុំពីអ្នកនឹងនិយាយពីរឿងអីកន្លងមកបានអញ្ចឹងលោកសាវតាយើងបន្តិចបាទចាសូមគោរពទស្សនិកជនទាំងអស់ជាទីគោរពនិងសូមគោរពអតិថិជនដ៏ឆ្លាតវៃរបស់ធនាគារ ACLIDA PLC ចា៎នេះខ្ញុំមានកិត្តិយសបានមកជួបទស្សនិកជនទាំងអស់តាមការអញ្ជើញរបស់ទូទួលប៉ូលេខ3ហើយសប្បាយចិត្តមែនតើចាសថ្ងៃនេះគឺខ្ញុំមានរបស់ពិសេសយកមកជូនទស្សនិកជនទាំងអស់ចា៎គឺចំណាញ់ច្រើនមែនតើលោកទាំងថាទៅហ៎ចា៎ចំណាញ់អីខ្លះចា៎តិចទៀតខ្ញុំនឹងបង្ហាញជូនចា៎គាត់ថាយើងសង្កេតមើលឃើញថាឥឡូវនេះគឺបច្ចេកវិទ្យាគឺមានការរីកចម្រើនជាពិសេសនៅប្រទេសកម្ពុជាយើងលោកការទូទាត់អីឥឡូវគឺទំនើបមែនតើតាមប្រព័ន្ធ IT របស់ចាកម្មអូនគឺយើងកាន់លុយសុទ្ធសុទ្ធមែនទេលោកឥឡូវនេះគឺយើងប្រើបច្ចេកវិទ្យាប្រើទូរស័ព្ទហើយនឹងមានកាតអេតិចតួចាមានកាតមានទូរស័ព្ទចានិយាយចំគឺទំនើបលឿនរហ័សអញ្ចឹងតាមរយៈបច្ចេកវិទ្យាជួយឲ្យអតិថិជនគឺគាត់ចំណេញពេលវេលាច្រើនចាហើយចំណេញលុយច្រើនទៀតចាហើយថ្ងៃនេះខ្ញុំមានកិត្តិយសសូមបង្ហាញជូនអំពីទូទាត់តនចិត្តការទូទាត់តនចិត្តតាម QR របស់ធនាគារ ACLIDA ចាតើមានអត្ថប្រយោជន៍មិនខ្លះកាត់កញ្ញាតិចយើងនិយាយពី QR ខ្ញុំឃើញនៅតាមបណ្ដាហាងមួយចំនួនឥឡូវនេះខ្ញុំបានទៅផ្សាយ Aeon 2ឃើញតើគេថា ACLIDA Unity តនចិត្តវា QR នៅតាមបណ្ដាហាងតាមរាប់មើលទៅដូចជាង200ហាងនៅ Aeon 2ហ្នឹងគឺគេដាក់ QR code អញ្ចឹងតើការទូទាត់ប្រាក់ហ្នឹងតើអត្ថប្រយោជន៍វាយ៉ាងម៉េចដែរចាអរគុណលោកចន្ទថាច្រើនចំពោះសំណួរដ៏ល្អនេះលោកចន្ទថាមុននឹងឆ្លើយខ្ញុំសូមអនុញ្ញាតជម្រាបជូនឥឡូវនេះគឺពេញនិយមមែនតើអតិថិជនទាំងអស់ចាគឺគាត់និយមប្រើការទូទាត់តាម QR តនចិត្តនេះណារបស់ធនាគារ ACLIDA លោកចន្ទថាមានដឹងអ្នកប្រើប្រាស់ឥឡូវមានម៉ានទេខ្ញុំអត់ទាន់ដឹងថាប្រមាណប៉ុន្តែតាមខ្ញុំសង្កេតក្រៅពីហាងធំៗយើងឃើញថាហាងមួយចំនួនចាប់ផ្ដើមដាក់ QR code នេះនៅតាមហាងរបស់គេដើម្បីទូទាត់អតិថិជនមិនបាច់ប្រើលុយឃើញគាត់កត់ scan ទូរស័ព្ទទៅស
ាំលួយរត់ចូលបាទខ្ញុំមិនដឹងថាតើកញ្ញាជាឯកទេសមិនដឹងថាប្រមាណខ្ញុំអត់ដឹងទេបាទអរគុណច្រើនចាអតិថិជនដែលគាត់ប្រើប្រាស់ QR តនចាស់ឬក៏ Acida តនចាស់របស់ធនាគារ Acida យើងសប្តាហ៍ថ្ងៃនេះគឺមានជាងកន្លះលានអ្នកឯងលោកហាកន្លះលានច្រើនជាងកន្លះលានអ្នកឯងធម្មតាគឺមានការរីកចម្រើនចង់និយាយថាកើនឡើងយ៉ាងឆាប់រហ័សចាហើយយើងក្រុងនឹងឈានទៅ1លានអ្នកនៅពេលឆាប់ឆាប់នេះតាមខ្ញុំដឹងដូចជាទើបតែ1ឆ្នាំ2ខែទេចា1ឆ្នាំ2ខែបាទតែបង្កើតដោយសេវា Acida UT តនចិត្តនេះតាមខ្ញុំដឹងគឺលោកបណ្ឌិតអិនចិននេះគឺលោកបានប្រកាសដាក់ឲ្យមកដល់ពេលនេះខ្ញុំមិនច្រឡំគឺ1ឆ្នាំ2ខែគឺកន្លះលានអ្នកចាជាងកន្លះលានអ្នកឲ្យលោកចាហើយចំណែកដែរគេហៅថាដៃគូតនចិត្តជាមួយធនាគារ Acida ដែលគាត់មាន QR Partner នេះគឺមានជាង6000កន្លែងហើយ6000កន្លែងនៅស្រុកខ្មែរយើងចាទូទាំងប្រទេសគ្រប់ខេត្តក្រុងមិនមែននៅតែទីក្រុងភ្នំពេញទេគឺទូទាំងប្រទេសចាហើយក្នុងនោះផងដែរគឺយើងមានកន្លែងដែលគាត់មាន discount ណាលោកមាន discount បាទនេះថាប្រមាណហាងដែរដែលនៅពេលដែលយើងសហការជាមួយនឹងហាងប្រមាណដែរនៅទទួលបានការ discount នៅពេលដែលយើងភ្ជាប់ QR code យើងទទួលបានអត្ថប្រយោជន៍ discount ប្រមាណ%តាមហាងណាខ្លះចាអូលោកនិយាយអញ្ចឹងអ្នកដែលគាត់ចាប់ដៃគូជាមួយធនាគារ Acida ក្នុងការទូទាត់នេះណាលោកចាមានជាង6000កន្លែង6000កន្លែងចានៅក្នុងចំណោម6000កន្លែងហ្នឹងគឺយើងមានប្រហែលជា500កន្លែងដែលគាត់មានការ discount ចា discount ច្រើនណាលោកចាតែខុសគ្នាខ្លះទៅ10 20ខ្លះ30ទៅតាមហាងគេនីមួយយើងគ្រប់ប្រភេទទំនិញតាំងពីការហូបចុករហូតដល់ការបោះចាគ្រប់ចាតាំងពីអេឡិចត្រូនិកឯដែរចាមានលោកឲ្យលោកចង់ដឹងថាមានហាងអីខ្លះលោកគ្រាន់តែ download Acida តនចិត្តនឹងប្រើគឺយើងអាច check មើលឃើញណាចាលោកចង់តែញ៉ាំអីលោកចង់តែទិញអាយលោកចង់តែទិញទូរស័ព្ទអីគឺមានទាំងអស់ហេខ្ញុំចូលចិត្តដាក់ discount ហ្នឹង discount ព្រោះថាធម្មតាយើងតម្លៃពេញ1000អីចឹងព្រោះយើងមាន discount ហ្នឹងអាចត្រឹមតែ700ឬ800អីល្អចំណេញច្រើនមែនបាទបាទអញ្ចឹងអតិថិជនដែលលោកចង់បានការ discount ត្រូវតែចូល download Apple application របស់ Acida UT តនចិត្តដែលតាមទូរស័ព្ទចាតាមទូរស័ព្ទដៃរបស់គាត់លោកឲ្យ free មិនគាត់លុយអីផងចាហើយគាត់មានដំណឹងឲ្យគឺគាត់ដូចជាមានកាបូបលុយនៅក្នុងខ្លួនអញ្ចឹងពេលខ្លះលោកជួងកាមានអតិថិជនខ្លះគាត់ប៉ាយពួកម៉ាក់ទៅញ៉ាំអីដល់ពេលទៅញ៉ាំអីដែរស្រាប់នោះគ្នាអង្គុយញ៉ាំទៅចែកគ្នាឡើងមកអស់ចិត្តទៅដល់ពេលវាក់ទៅលុយអូភ្លេចយកទូរស័ព្ទភ្លេចកាបូបលុយដល់ពេលភ្លេចកាបូបលុយទៅមិនទៅបាទទៅមិនអានឹងជួយយើងទូរស័ព្ទបើសិនជាយើងអត់បានជាប់អានឹងបែកយើងមែនតើណាតែបើយើងមានអត់ភ័យបើយើងមានតន់ចិត្តនេះគឺយើងអត់ភ័យភ្លេចកាបូបលុយអត់បញ្ហាយើងគ្រាន់ចូលនេះគ្រាន់ថតទៅគឺយើងអាចទូទាត់បានណាអាចដោះស្រាយបានចាដោះស្រាយបានចាលេងបែកយើងចាអញ្ចឹងសួរថាហេតុអីបានជាអតិថិជនជាច្រើនបែកជាងកន្លះលានអ្នកគាត់បានមកប្រើ Acida តន់ចិត្តនេះហើយក៏មានដៃគូ partner យើងដល់តែជាង6000កន្លែងនោះគឺដោយសារAcida តន់ចិត្តនេះគឺមានអត្ថប្រយោជន៍ច្រើនដល់អតិថិជនណាលោកចាអត្ថប្រយោជន៍មិនខ្លះឥឡូវខ្ញុំនិយាយមួយសម្រាប់អ្នកប្រើប្រាស់ផ្ទាល់អស់មកដូចលោកចឹងលោកអញ្ជើញទៅទិញកៅអៅណាមែនទេឧទាហរណ៍ទៅទិញកៅអៅដូចអៅថ្មីមែនទេជំនាន់សង្ហាជាមួយចាពេលដែលលោកទៅទិញកៅអៅទិញអីជួនកាលយើងកម្រងថាទិញតែអៅទេតែដល់ពេលស្រាប់តែហើយចឹងទៅលេងស្រាប់ឃើញខោស្អាតដែរដល់ពេលហើយចាប់អារម្មណ៍ទៀតប៉ុន្តែលេងស្រាប់ដាក់លុយមកអត់បានច្រើនទេដាក់តិចល្មមមេដល់ដល់យើងឃើញឲ្យគេ discount ទៀតថ្មីទៅដាក់លុយល្មមណាចាគាត់អត់នៅក្នុងកប៉ាល់គាត់អត់បានដាក់លុយមកច្រើនទេគាត់ដាក់តិចតួចដោយសារគាត់អត់មានកម្រងតែដោយសារឃើញស្អាតអីអញ្ចឹងណាលោកចាហើយគេ discount ទៀត
នេះប្រើតន់ចិត្ត ACDA UT តន់ចិត្តជួយលោកអ្នកបានតន់ទេវិញជួយបានទៀតចាហើយទទួលបានការ discount ទៀតគ្រាន់តែយកទូរស័ព្ទ Thought Scan លើ QR code របស់គាត់ទៅគឺគាត់អាចទូទាត់បានហើយចាលឿនមែនតើអញ្ចឹងគឺអត្ថប្រយោជន៍អញ្ចឹងទី1គឺគាត់ងាយស្រួលទោះបីគាត់ផ្លេចកម្រប់លុយក៏អាចបានដាក់លុយមកច្រើនក៏គាត់អាចប្រើបានចាឲ្យតែតន់ចិត្តរបស់គាត់នេះគឺមានទឹកប្រាក់នៅក្នុងហ្នឹងចាមួយទៀតគឺគាត់បានទទួលនៃការ discount ពីដៃគូរបស់ធនាគារ ACDA របស់យើងណាលោកចាគឺមានជាច្រើនកន្លែងនៅទូទាំងប្រទេសបាទអញ្ចឹងចង់ត្រឡប់មកក្រោយវិញតិចគឺថាចង់ដឹងថាហេតុអីបានជា ACDA UDT បាទតេនីក ACDA ACDA PLC លោកបង្កើតអរិយសកលពីវិនិច្ឆ័យកម្មនេះឲ្យទាន់សម័យអ្វីដែលជា mention សំខាន់របស់គាត់ដែលបង្កើតកម្មវិធីឡើងបាទចាមូលហេតុដែលធនាគារ ACDA យើងបង្កើតនៅបច្ចេកវិទ្យាទាន់សម័យជាពិសេស ACDA ទាន់ចិត្តនេះគឺដើម្បីសម្រួលដល់អតិថិជនចាដើម្បីឲ្យគាត់មានភាពងាយស្រួលជាពិសេសគាត់ចំណេញចំណេញតាំងពីពេលវេលាចាដូចយើងដឹងស្រាប់ហើយគាត់មានទូរស័ព្ទដៃនឹងគឺសេវា24ម៉ោងគាត់ចង់ប្រើស្មាតហ្នឹងក៏បានដែរអត់មានឈប់សម្រាកទេយើងភ្ជាប់អ៊ីនធឺណិតដែរចាភ្ជាប់អ៊ីនធឺណិតហ៎លោកចាអ៊ីនធឺណិតយើងនៅស្រួលដែរគ្រប់ទីកន្លែងឥឡូវបណ្ដាក្រុមហ៊ុនអ៊ីនធឺណិតមួយចំនួនច្រើនឥឡូវកើតនៅស្រុកខ្មែរយើងងាយស្រួលបំផុតហើយពលរដ្ឋយើងមួយណាក៏មានស្មាតហ្វូនផងដែរនិយាយពីបើក24ម៉ោងទៅញ៉ាំកាទៀវខ្ញុំវិញជាក់ស្ដែងដូចថាមិនថាខ្ញុំថាគេទេ4អ្នកទូរស័ព្ទ4ញ៉ាំកាទៀវអង្គុយចុចរៀងខ្លួនលេងនិយាយគ្នាហ្មងបាទអាបច្ចេកវិទ្យាធ្វើឲ្យយើងឃ្លាតឆ្ងាយអាការសិទ្ធស្នាគ្នាតែបច្ចេកវិទ្យាគឺជាកម្រិតមុខ2ចាអាចវាមានគុណសម្បត្តិនិងគុណវិបត្តិតែសំខាន់សិសងលើយើងចេះប្រើប្រាស់បើសិនយើងចេះប្រើប្រាស់គឺចំណេញច្រើនណាស់លោកចាចំណេញពេលវេលាយើងអត់ចាំបាច់ទៅធនាគារដាក់លុយឬក៏ដកលុយឯងគឺយើងគ្រាន់តែទូទាត់តាមទូរស័ព្ទដៃរបស់យើងនៅហើយសេវាលឿនរហ័សទាន់ចិត្ត24ម៉ោងស្មើណាក៏បានចាមួយទៀតផងដែរគឺយើងមានសុវត្ថិភាពខ្ពស់សុវត្ថិភាពចាហើយសំខាន់ជាងគេគឺពេលវេលាហើយចំណេញលុយអត់មានអស់ថ្លៃសេវាអីទេលោករាល់ transaction ណាចាគឺអត់មានអស់ថ្លៃសេវាអីទាំងអស់ចាអញ្ចឹងយើងចង់ឲ្យកញ្ញាត្រឡប់បន្តិចថាដើម្បីចង់បានចូលប្រើសេវានេះយើងត្រូវធ្វើអីដំបូងព្រោះថាពីសប្តាហ៍មុនកញ្ញាបានជម្រាបប្រាប់ម្ដងហើយក៏ប៉ុន្តែខ្លាចថាអតិថិជនទស្សនិកជនរបស់យើងដែលលោកទើបចាប់ដើមចំពីអ្នកនេះនិយាយពីអីសេវាឯងតើដឹង ACDA ក៏ប៉ុន្តែសេវាហ្នឹងបាននេះចង់ៀបព្រោះយ៉ាងម៉េចចង់ដឹងថាៀបព្រោះៀបអញ្ចឹងកញ្ញាអាចជម្រាបម្ដងទៀតថាតើបីប្រើសេវានេះយើងត្រូវធ្វើយ៉ាងម៉េចជំហានដំបូងហើយបន្ទាប់មកយើងធ្វើបែបម៉េចបាទចាងាយស្រួលមែនតើលោកអត់មានពិបាកអីសោះចាដើម្បីគាត់អាចទទួលបានអត្ថប្រយោជន៍ជាច្រើននេះគឺគាត់គ្រាន់តែមានទូរស័ព្ទ smartphone មួយចាគាត់ download ចេញពីក្នុងប៉ះសិនបើគាត់ប្រើទូរស័ព្ទ Android គឺគាត់ download ចេញពីPlay Store ចាបើសិនជាគាត់ប្រើប្រព័ន្ធ iOS គាត់ download ពី App Store ចាហើយគាត់ find ជ្រើសរើសរកពី ACDA Unity តន់ចិត្តចាអញ្ចឹងគាត់ download មកបានហើយគាត់ចុះឈ្មោះប្រើប្រាស់គេមានរបៀបណែនាំចាគ្រាប់ដល់ពេលហើយអត់មានអីប្រប៉ាក់ឯលោកគ្រាន់តែបំពេញឈ្មោះលេខទូរស័ព្ទអីចឹងទៅជាភាសាខ្មែរចាជាភាសាខ្មែរក៏បានអង់គ្លេសក៏បានអញ្ចឹងគាត់ចុះឈ្មោះហើយគឺគាត់មានកាបូបលុយមួយហ្នឹងហើយអញ្ចឹងគាត់អាចដាក់លុយគាត់អាចអញ្ជើញទៅធនាគារដើម្បីដាក់ប្រាក់ឬក៏ដាក់នៅតាមទូ ATM របស់ធនាគារចាក៏អាចដាក់បានឬក៏គាត់មានគណនីនៅធនាគារស្រាប់គាត់អាចភ្ជាប់លីងទៅគណនីរបស់គាត់ដើម្បីយកប្រាក់នៅក្នុងគណនីយកមកប្រើអញ្ចឹងគឺគាត់ដូចមានកាបូបនឹងនៅក្នុងដៃមានធនាគារមួយនៅក្នុងដៃអញ្ចឹងចាអញ្ចឹងងាយស្រួលមែនទែនសម្រាប់គាត់ដែលជាអតិថិជនជា user សម្រាប់អតិថិជនដែលគាត់ជា partner របស់ធនាគារ ACDA ក៏គាត់មានផលប្រយោជន៍ជាច្រើនណាស់លោកថាផលប្រយោជន៍មិនទៅកាន់តែគាត់ដាក់នេះកាលមុនគឺគាត់ទទួលដូចយ៉ាងនិយាយថាទទួលអតិថិជនគឺទទួលលុយសតមែនទេលោកដល់ពេលឥឡូវវិញ
អតិថិជនគឺគាត់ប្រើទូរស័ព្ទអីអញ្ចឹងគាត់ត្រូវតែមានការវិវត្តដែរគាត់មិនអាចថាតលុយបានយកអត់ទេសម័យលើគេប្រើទូរស័ព្ទអញ្ចឹងគេទូទាត់តាមតនចិត្តអញ្ចឹងគឺគាត់ងាយស្រួលមែនតើគាត់អត់ចាំបាច់ដឹកលុយដែលគាត់លក់បានពីធនាគារលក់បាននៅហាងគាត់ហ្នឹងដឹកទៅធនាគារឬក៏គាត់មិនចាំបាច់ប្រឈមនឹងគេហៅថាលុយខ្លាញ់ខ្លាយឬក៏ត្រូវបបាក់សកួរលុយអាប់ចា small note ពីទូទៅលោកចាបបាក់អីទៅត្រូវតម្រងជួរគ្នាយូរអញ្ចឹងបើគ្រាន់តែប៉ាទូរស័ព្ទដៃគាត់ scan ទៅលុយចូលមកចាអញ្ចឹងគឺលឿនមែនតើហើយលោកដឹងរយៈពេលប៉ុន្មាននេះប្រហែលនាទីទៅ1វិនាទី1វិនាទីចា1វិនាទីគឺលុយទៅដល់ធនាគារហ្មងចាគឺលឿនមែនតើចាអញ្ចឹងគាត់គាត់ចំណេញច្រើនណាស់ម្យ៉ាងទៀតគឺធនាគារអេសលីដាគឺជួយផ្សព្វផ្សាយហាងគាត់ free អត់មានកាត់លុយទេចាគឺគាត់ចង់មាន promotion ណាយើងផ្សព្វផ្សាយតាមរយៈ app របស់យើងហ្នឹងគឺដែលមានអតិថិជនជាងកន្លះលានអ្នកប្រើប្រាស់អញ្ចឹងនៅពេលដែលគេឃើញហើយម្យ៉ាងទៀតគាត់មានការ discount ទៀតផងដែរអញ្ចឹងគឺអតិថិជននឹងមកហាងគាត់ច្រើនពេលនោះឯងតែគាត់លក់ដាច់កាន់តែច្រើនចាអញ្ចឹងមិនថាគាត់ត្រូវតែមានការវិវត្តទៅតាមការសម័យកាលមុនគេហៅថាយើងថៃធ្វើ business តាម traditional តាមរបៀបបុរាណចាឥឡូវគេ digital ហើយចាគេថាធ្វើ business តាម digital គេថា invest by digital ចាដូច្នេះហើយយើងត្រូវតែវិវត្តទៅតាមទីផ្សារដើម្បីឲ្យការធ្វើរត់ឲ្យទាន់ចារបត់នេះយុគសម័យបច្ចេកវិទ្យាពួកបច្ចុប្បន្ននេះពីមុនយើងធ្លាប់តែពីមុនកាត់កញ្ញាតិចដែលអ្នកដែលរៀនមិនចេះអក្សរគេហៅថាអ្នកអក្សរវិជ្ជាបាទនេះថាអក្សរវិជ្ជាអក្សរកម្មអត់ចេះពីមុនអ្នកចេះសោះតែសម័យនេះអ្នកដែលមានយុគសម័យយើងបើអ្នកមានទូរស័ព្ទ smartphone មកគ្រាន់ធ្វើតាមតេគ្រាន់តែថតរូបហើយអត់ចេះអីទាំងអស់បែរជាអក្សរកម្មដែរអក្សរកម្មសម័យបច្ចេកអក្សរកម្ម IT បាទអក្សរកម្ម IT អញ្ចឹងហើយកន្លងមកយើងធ្លាប់ឃើញដូចជាប្រមុខរដ្ឋាភិបាលលោកក៏បានណែនាំឲ្យមន្ត្រីជការក្រុមដាប់ណាឲ្យទៅចេះប្រើប្រាស់ smartphone អញ្ចឹងវាផ្ដល់អត្ថប្រយោជន៍មិនត្រឹមតែផ្ដល់សម្រាប់តែ ACDA មួយមុខសម្រាប់ ACDA Unity ទេប៉ុន្តែវាផ្ដល់អត្ថប្រយោជន៍សម្រាប់ការងារគាត់សម្រាប់ business គាត់ទៅផ្សេងផ្សេងផ្សេងវាលឿនមែនតើវាងាយស្រួលមែនតើបាទហើយជាចុងក្រោយកញ្ញាមានអ្វីចង់បន្ថែមនេះពាក់ព័ន្ធទៅនឹងគេហៅថាការទូទាត់តន់ចិត្តរបស់ ACDA យើងចាអរជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់អតិថិជនទាំងអស់ដែលបានយកចិត្តទុកដាក់ស្ដាប់ក៏ដូចជាទស្សនៈនៃការពិភាក្សារបស់យើងនេះហើយក៏ដូចជាអរគុណដល់អតិថិជនទាំងអស់ដែលបានគាំទ្រនៅផលិតផលសេវាកម្មរបស់ធនាគារ AC ដែលកន្លងមកចានៅពេលនេះខ្ញុំគ្រាន់តែសូមផ្ដាំផ្ញើថានៅពេលដែលលោកអ្នកចាចង់ទិញអីវ៉ាន់ចាទូទាត់អីផ្សេងផ្សេងចាសូមប្រើព្យាយាមប្រើគេហៅថា ACDA Unity តន់ចិត្តចាគឺលោកអ្នកគ្រាន់តែស្វែងរកកន្លែងណាដែលគាត់មាននេះផ្លាកនេះលោកចាដាក់លោកគាត់ដាក់ថា ACDA Unity តន់ចិត្តមានបំរើនៅទីនេះកន្លែងណាមានផ្លាកហ្នឹងគឺមានន័យថាមាន ACDA ហ្នឹងហើយគាត់ជាដៃគូរបស់ ACDA អញ្ចឹងគាត់អាចនឹងមានការ discount អញ្ចឹងលោកអាចសួរគាត់ទៅថាមានការ discount ឯណាអត់អញ្ចឹងបើលោកទូទាត់តាមហ្នឹងគឺលោកចំណេញច្រើនចាងាយស្រួលចាហើយលោកអាចសាកល្បងអាចប្រើឥឡូវតែម្ដងទៅលោកគឺគាត់អាច download យកមកប្រើប្រាស់ទៅកាលតាតើងាយស្រួលឬក៏លឿនរហ័សតាន់ចិត្តមែនអត់អញ្ចឹងណាចាអរគុណអញ្ចឹងបើសិនជាបើសិនតិជនគាត់មានចម្ងល់អីយើងអាចទៅបណ្ដាគ្រប់សាខាឬក៏ទីតាំងរបស់ ACDA ចាអាចតំណាក់តំណងបានអញ្ចឹងជម្រាបផងដែរប្រសិនបើគាត់ចង់ប្រើប្រាស់ ACDA Unity តាន់ចិត្តគឺយកមកជម្រាបគាត់សើចចាចាទីមួយគឺគាត់អាច search គាត់ download មិញហ្នឹងដោយខ្លួនឯងតែប្រសិនបើគាត់មានចម្ងល់ចាគាត់អាចតំណាក់តំណងទៅគឺ ACDA យើងមានទូទាំងប្រទេសគ្រប់កន្លែងដែលនៅចិត្តគាត់ឬក៏អាចតំណងមក call center របស់យើងខ្ញុំគឺ023994444ចាអញ្ចឹងខាងខ្ញុំនឹងជួយ support បន្ថែមទៀតហើយតាក់ទងនឹងហាងតែចង់និយាយថាដែលគាត់ចង់ធ្វើជា partner ជាដៃគូរបស់ធនាគារ ACDA គឺគាត់អាចតំណងមកយើងខ្ញុំផងដែរគឺឯកសារងាយស្រួលអត់មានដូចជាកិច្ចព្រមព្រៀងអីស្មុគស្មាញគឺងាយស្រួលមែនតើចា
បាទអរគុណទស្សនិកជនដោយសារតែពេលវេលាយើងមានកំណត់ចឹងខណៈពេលនេះការសន្ទនាពាក់ព័ន្ធនឹងសេវាទូទាត់តចិត្តរបស់ធនាគារស៊ីដាគឺបានដល់ទីបញ្ចប់ក៏ប៉ុន្តែសូមគំលេចយើងមានគេហៅថាប្រធានបទផ្សេងផ្សេងជាច្រើនទៀតពាក់ព័ន្ធយើងតែយើងមិនទាន់មិនទៅណាឆ្ងាយអំពីសេវា ACDA Unity តនចិត្តនោះទេយើងមានអត្ថប្រយោជន៍យើងមានគេថាប្រធានបទជាច្រើនទៀតទាំងការប្រើប្រាស់របៀបដាក់លុយរបៀបដកលុយរបៀបបញ្ចូលលុយហើយរបៀបបង់វិក័យប័ត្រលើបង់ថ្លៃទឹកអីជាដើមប៉ុន្តែយើងនឹងបានថាពិភាក្សាគ្នានៅរៀងរាល់ថ្ងៃសុខចុងសប្តាហ៍ចាប់ពីម៉ោង2ដល់ម៉ោង2 15នាទីបាទដើម្បីរីសាតែពេលវេលាមកគណៈពេលនេះខ្ញុំបាទនឹងកញ្ញាលោកច័ន្ទស៊ីដារីក៏សូមលោកអោយគ្រប់លាហើយសូមខន្តីពីទោសរកកំពុះឆ្កងកើតឡើងដោយអចេតនាសម្រាប់រូបយើងខ្ញុំទាំងពីរនាក់សូមអរគុណលោកអ្នកដែលបានចំណាយពេលតាមដានទស្សនាការផ្សាយផ្ទាល់កម្មវិធីរបស់យើងគណៈពេលនេះយើងខ្ញុំទាំងពីររួមនឹងក្រុមគ្នាផ្សាយផ្ទាល់ទាំងអស់សូមលោកអូនកាយគ្រប់លាសូមជូនពរលោកអ្នកជួបតែសុខភាពល្អនិងសំណាងល្អ